តសរង្គជជទីមេត្រីកម្ពុជាត្រូវបញ្ជូនពេទ្យស្ម័គ្រចិត្តឲ្យទៅជួយចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 នៅក្នុងប្រទេសមីយ៉ាន់ម៉ាខណៈក្រសួងសុខាភិបាលកម្ពុជានិងក្រសួងសុខាភិបាលមីយ៉ាន់ម៉ាកំពុងពិភាក្សាជាមួយគ្នាពីបញ្ហាបច្ចេកទេសក៏ដូចជាចំនួនពេទ្យស្ម័គ្រចិត្តកម្ពុជាឲ្យស្របតាមដំណើរការជាក់ស្ដែង ស្របតាមឆន្ទៈរបស់សម្តេចឌីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលមានបំណងចង់បញ្ជូនក្រុមបេតស្ម័គ្រចិត្តរបស់កម្ពុជាទៅជួយចាក់វ៉ាក់សាំង Covid-19 នៅប្រទេសមីយ៉ាន់ម៉ានោះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងក្រសួងសុខាភិបាលកំពុងធ្វើការរួមគ្នាត្រៀមអនុវត្តកម្មវិធីនេះជាក់ស្ដែងនៅថ្ងៃទី30ខែសីហាឆ្នាំ2022លោកបណ្ឌិតគង់ភိုလ်គរតលេខាធិការក្រសួងការបរទេសនឹងក្នុងនាមប្រធានការិយាល័យប្រិសិទ្ធិពិសេសរបស់ប្រធានអាស៊ានបាន ក្នុងនាមកិច្ចប្រជុំជាមួយលោកស្រីបណ្ឌិតអវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលដើម្បីផ្លាស់ប្តូរទស្សនៈគ្នាអំពីលទ្ធភាពរបស់កម្ពុជាក្នុងការចូលរួមចំណែកដល់ក្របខ័ណ្ឌចាប់វត្តសង្ការជំងឺ Covid-19 នៅមីយ៉ាន់ម៉ាដោយដែលបានឯកភាពនៅក្នុងកិច្ចប្រជុំពីក្រូយយបលស្ដីពីជំនួយនៅក្នុងស្ថောអាស៊ានដែលបានធ្វើឡើងកាលពីថ្ងៃទី6ខែឧសភាឆ្នាំ2022នៅរាជធានីភ្នំពេញលោកបណ្ឌិតកុងភុកបានថ្លែងប្រាប់បណ្ដាញប៉ារ៉ាមីន Fresh News Tha ក្រសួងសុខាភិបាល កម្ពុជានិងกระทรวงសុខាភិបាលមីយ៉ាន់ម៉ាក៏កំពុងពិភាក្សាជាមួយគ្នាពីបញ្ហាបច្ចេកទេសក៏ដូចជាចំនួន8សមាជិកកម្ពុជាឲ្យស្របតាមតម្រូវការជាក់ស្ដែងសូមជម្រាបថាបំណងរបស់សម្តេចនាយកហ៊ុនសែនត្រូវបានអបអនីយោរដ្ឋមន្ត្រីប្រាក់សុខាណរដ្ឋមន្ត្រីกระทรวงការបរទេសនិងជាប្រិសិទ្ធិពិសេសប្រធានអាស៊ានស្ដីពីមីយ៉ាន់ម៉ាប្រាប់ទៅក្រុមការងារចម្បោះកិច្ចរបស់មីយ៉ាន់ម៉ាទៅតុលាបន្ទុកការងារជំរុញលើសធម៌អាស៊ានក្នុងដំណើរទស្សនកិច្ចទី2របស់លោកទៅកាន់ប្រទេសនេះកាលពី ថ្ងៃទី29ខែមិថុនាដល់ថ្ងៃទី3ខែកក្កដាឆ្នាំ2022លោកប្រាក់សុខុនបានបង្ហើបថាលោកក្រុមពិចារណាធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ាជាលើកទី3នៅដើមខែក្រោយនេះដោយយោងតាមវឌ្ឍនភាពជាវិជំនាញនៅមីយ៉ាន់ម៉ា